សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរព្រះពរគឺជាស្ដេចគឺជាស្ដេចនៅលើពិភពលោកនៅលើពិភពលោកទាំងមូលដែលបានប្រទានលុយមកផែនដីនេះឲ្យទូបង្គំពេញនោមញ៉ាំសូមអត់ទោសបាបដល់ទូបង្គំដោយទូបង្គំបានអត់ទោសដល់អ្នកដែលធ្វើខុសនឹងទូបង្គំដែរសូមកំនាំទូបង្គំទៅប្រព្រឹត្តអាក្រក់តែសូមជួយឲ្យទូបង្គំរួចពីថ្ងៃនៃសេចក្តីអាក្រក់វិញសូមប្រទានអាហារប្រចាំថ្ងៃនេះអតុមគមបានចែកទូបង្គំទូសុំក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនអាមែននេះ2អ្នក1000 1យកណានេះ3អ្នកចែកឯងចែក2អ្នកទៀតណាណែចាមកដល់ទៅទៅ